អង្គការអញ្ជើញពុកម៉ែបងប្អូនលោកតាលោកយាយទូទាំង25ខេត្តក្រុងដែលធ្លាប់ជួបរឿងរ៉ាវលំពុតយ៉ាងពិតប្រាកដមកតាំងស្ទីបយកដៃមិនមីឌាដើម្បីធ្វើការនិទានឲ្យស្ដាប់តតាមបងដូច្នេះប្រសិនបើពុកម៉ែបងប្អូនលោកតាលោកយាយមានបំណងចង់ចែកចម្លែកនូវរឿងរ៉ាវដ៏រន្ធត់ដែលធ្លាប់ជួបដោយខ្លួនឯងផ្ទាល់សូមឆាតមកកាន់ផេកយើងខ្ញុំឬក៏ខលមកកាន់លេខទូរស័ព្ទនៅខាងក្រោយនេះគ្រប់គ្រងចិត្តខ្លួនឯងបានអត់ឬភ្លេងនឹងថត់ពេកពេលមកតាមខ្ញុំពិបាកខ្ញុំឃើញគាត់រហូតណាគាត់សុំឲ្យខ្ញុំទៅផ្ទះនឹងម្ដងទៀតដើម្បីគាត់ខ្ចីរូបខ្ញុំនឹងចូលហើយប្រាប់ពីរបៀបម្ចាស់ផ្ទះនឹងគាត់ជឿទេគាត់ថាខ្ញុំសម្ដែងតែពេលអត់មានសម្ដែងទេពេលដែលខ្ញុំមកវិញប៉ោងភ្នែកលៀនគ្រាប់ភ្នែកដាក់ស្រោមចុះប៉ែតមកស្រីសក់ពាក់កណ្ដាលខ្នងគាត់ស្លៀកសពត់រឿងដូចជារបៀបពណ៌របៀបដីដីខំកម្ៅមិនទេពាក់អាវសអញ្ចឹងទៅសអសតែកាចខ្ញុំអត់ហ៊ានទៅពួកកាចខ្លាំងណាគាត់ចូលមកផ្នែកគាត់គឺក្ហមអសូមអនុញ្ញាតគោរពជំរាបសួរដល់ពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តដែលនិយមតាមដាននិងគាំទ្រនៅកម្មវិធីរាត្រីរន្ធត់នៅក្នុងសប្តាហ៍នេះជួបគ្នាសាជាថ្មីម្ដងទៀតជាមួយនឹងខ្ញុំបាទសេមចំណូក្នុងកម្មវិធីរាត្រីរន្ធត់ចា៎អ្នកខ្ញុំលំអងក្នុងសប្តាហ៍នេះក៏បានវិលមកជួបបងប្អូនជាថ្មីម្ដងទៀតដែរចា៎សន្យាមួយបងប្អូនសប្តាហ៍មុនថាជួបគ្នានៅសប្តាហ៍ក្រោយចា៎ឥឡូវនេះអ្នកខ្ញុំបានវិលមកជួបបងប្អូនតាមការសន្យាហើយចាបងប្អូនសុខសប្បាយអត់ចាលោកចំណូខ្ញុំសុខបានជួបអ្នកនាងលំអងសុខហើយសប្បាយតែលោកចំណូធ្វើសួរសុខទុកខ្ញុំមុនម្ដងមើលលើកមុនខ្ញុំសួររហូតទៅតែខ្ញុំផ្ដាំថាឲ្យសួរខ្ញុំនោះបានសួរខ្ញុំរហូតខ្ញុំសួររហូតនិយាយលាក់បាំងអីទាំងពីបានថតមួយអ្នកនាងលំអងមកគឺថាសប្បាយរហូតណាក្នុងកម្មវិធីប្រិមិត្តយើងមើលមកមិនសូវដឹងសบายហ្មងទេជាពិសេសក្បាលកម្មវិធីនឹងពេលចប់កម្មវិធីណាយើងតែងតែមានពាក្យសំណេះសំណាលនឹងញោះគ្នាលេចកើតលេចកើតទៅបកបរិយាកាសសើចបានគ្នាឯងតាមពិតទៅយើងក៏ចង់បង្កើតកម្មវិធីសบายសบายទៅក្នុងកម្មវិធីយើងដែរប៉ុន្តែវាខុសខុសប្រធានបទបងប្អូនឆ្ងល់ទេណាក៏ថាកម្មវិធីគេបាទបាទមានបងប្អូនយើងខមមិនសួរដូចដែរគាត់សួរថាបងកម្មវិធីហ្នឹងកម្មវិធីរាត្រីរន្ធត់ទេមិនគាត់បើឯងនាំតែខ្ញុំសើចរហូតចឹងបាទចឹងអរគុណណាស់អ្នកនាងលំអងណាស់ក្នុងសប្តាហ៍នេះយើងក៏មានភ្ញៀវកិត្តិយសថ្មីមួយរូបទៀតផងដែរដែលគាត់ចង់ចែកចម្លែកនៅសាច់រឿងតែប៉ុន្តែរឿងអីនោះយើងអត់ទាន់ដឹងទេចាំមើលយើងតិចទៀតចាំជួបគាត់ទាំងអស់គ្នាណាចាបាទប៉ុន្តែមុននឹងយើងជួបជាមួយនឹងភ្ញៀវកិត្តិយសនៅក្នុងសប្តាហ៍នេះសូមជួបជាមួយនឹងម្ចាស់ឧបត្ថម្ភកម្មវិធីបន្តិចសិនទឹកក្រែធម្មជាតិបាត់ដុំវ៉ុនពោពេញដោយសារធាតុរ៉ែសំខាន់ៗការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករពេលហាត់រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិពេលកំពុងព្រៀងដឹកបោកគេហាត់ខានព្រៀងប្រេងកូឡារ៉ាម៉ាឌីកាមានប្រសិទ្ធភាពលើសពីប្រេងកូឡាធម្មតាកប់ជាមួយបញ្ហាយ៉ាងច្រើនដូចជារលាកភ្លើងរលាកទឹកដៅរលាកបំពង់ស៊ីម៉ាំងថ្លោះក្រិចស្បែកស្រពន់រមួលសាច់ដុំចុករសន្លាក់ដៃជើងឈឺក្បាលឈឺធ្មេញឈឺពោះវិលមុខឈឺចង្កេះឈឺក្បាលជង្គង់សត្វល្អិតតិចឬខំជីដើមរ៉ាម៉ាឌីកាលាបរិទ្ធកោបម៉ាសាដែលក្នុងគ្រួសារត្រូវតែមានជាប្រចាំទទួលស្គាល់ពីក្រសួងសុខាភិបាលកាក់ថាមពលត្រៃភពដៃជះ
ការពារអ្នកក្នុងក្រុមគ្រួសារពីគ្រោះថ្នាក់នៃ EMF ដូចជា radical series cholesterol សារធាតុបង្កមហារីកគីមីនិងឧស្ម័នឧបករណ៍បញ្ចេញផ្នែកក្រឹង Wi-Fi វិទ្យុសកម្មទូរស័ព្ទទូរទស្សន៍កុំព្យូទ័រនិងផលិតផលអេឡិចត្រូនិកទាំងអស់ដែលបង្កើតជារលកសញ្ញាវិទ្យុសកម្មនិងវិទ្យុសកម្មលោហៈធាតុដែលធ្វើឲ្យខូចរចនាសម្ព័ន្ធកោសិកាបង្កគ្រោះថ្នាក់ដល់រាងកាយការពារបាននៅអំពើអំពន់អមនុស្សប្រឆាំងនឹងការប៉ុនប៉ងឬឧបទ្វេហេតុផ្សេងៗដែលនាំឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតកាក់ថាមពលត្រៃគប់ដែរជាសកម្មរមណីយកម្មនៃបរិស្ថានថ្មដាផារ៉ាដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងភ្នំយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ដាច់ពីគ្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកុំអាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសុវត្ថិភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្រចាជម្រាបសួរចាជម្រាបសួរបាទចាជម្រាបសួរមានឈ្មោះអីដែរឈ្មោះភ័ក្រឈ្មោះភ័ក្រណោះចាអ្នកនៅខេត្តណាអូនរតនគិរីចាអ្នកស្រុករតនគិរីចាពេលនោះអាយមកពីរតនគិរីហ្មងឯងអឺខ្ញុំនៅរំពេញនឹងអូមករំពេញហ្នឹងអូខេចាលើកទី1ឯងដែលយើងបានជួបអ្នករតនគិរីចាខេតខេតហ្នឹងដាក់រូបអីគេអូនដល់កដាលនេះទីរូបខេតអឺរូបអឺបើទៅទី1ដាក់រូបអឺនាងគូស្រើទូស្រើអញ្ចឹងចាបន្ទាប់មកទៅវងមូគេធ្វើដូចជាជំនុំ3ហិចដូចជាអីគេដាក់កូនយាយយកចាស់រូបខ្ទីងឬជារូបអីអត់ទេរូបខ្ទីងហ្នឹងខាងមណ្ឌលគិរីបងអមមណ្ឌលគិរីអញ្ចឹងយើងលើកទី1ហ្នឹងអ្នកនាងលំងបានជួបអ្នកខេត្តរតនគិរីណាចារតនគិរីសបោភ្នំណាសបោមណ្ឌលគិរីហើយរតនគិរីពីណាភ្នំច្រើនជាងពីខេត្តដោយធម្មជាតិមណ្ឌលគិរីច្រើនជាងមណ្ឌលគិរីច្រើនចាភ្នំឲ្យធម្មជាតិខាងមណ្ឌលគិរីជាងអបងដាក់បានទៅសោះរតនគិរីដូចជាមានបឹងយក្សឡោមបាទចាបឹងគាត់ស្អាតចាមណ្ឌលគិរីមានទឹកជ្រោះប៊ូស្រាអូទឹកជ្រោះប៊ូស្រានៅខាងមណ្ឌលគិរីចាចាបឹងយក្សឡោមនៅខាងរតនគិរីរតនគិរីណូឃើញមណ្ឌលគិរីស្រុកខេត្តរបស់យើងសោះយើងចាំអត់អស់នឹងហ្នឹងហ្មងបាទអញ្ចឹងអរគុណណាស់ដែលបងអូនបានអញ្ជើញចូលរួមក្នុងកម្មវិធីយើងនេះហើយក៏លើកថាមានសាច់រឿងចង់ចែកលែកដែរណាចាមានពាក់ព័ន្ធទៅនឹងអីដែរពាក់ព័ន្ធជាមួយខ្លួនខ្ញុំផ្ទាល់នឹងពពុះអមនុស្សអញ្ចឹងហ៎ចាបាទអញ្ចឹងសូមអញ្ជើញចែកលែកតែម្ដងណាចាជំរាបសួរនាងខ្ញុំឈ្មោះសុភ័ក្រមកពីខាងខេត្តរតនគិរីថ្ងៃនេះចង់ចែកលំដែករឿងពពុះអមនុស្សទៅជួបផ្ទាល់ជាមួយខ្ញុំរឿងនោះរឿងប៉ិតណាចាប៉ិតបាទអឺយើងចាំជួបគ្រប់កន្លែងបាទជាយាមធ្វើដែរតែអត់បាត់អឺជួបនឹងដូចជាភិជ្ឈរនដូចថាគាត់ធ្វើកម្មវិធីក្រុងពលីអីចឹងទៅដូចថាតាអាចារ្យគាត់អួតធូបអីហៅទឹះអីចឹងគឺភិជ្ឈរនអត់ឃើញហ្មងឃើញភ្នែកស្រស់ចាឃើញឃើញចឹងណាតើអត់ស្រួលបើអត់រត់ចេញពីកន្លែងពិធីទេគឺចូលចូលគ្រាន់តែខ្ចីរូបសបកកាយខ្ញុំចង់បានអីចង់និយាយអីគឺខ្ចីរូបខ្ញុំចូលប៉ុណ្្នឹងឯងហើយអឺដូចជាឆ្នាំទៅអញ្ចឹងហើយខាងនៅម្ពិញយើងទេគាត់ប្រាប់ឡើងផ្ទះដល់ពេលប្រាប់ឡើងផ្ទះទៅក៏មេឃភ្លៀងមក9យប់អត់ខ្ញុំទៅដល់ទៅគ្រាន់តែចុះពីលើឡានទៅអយើងចង់ឲ្យដឹងហ្មងតើអត់ឃើញហ្មងផ្ទះគាត់ទំឡើងផ្ទះថ្មីបាទទៅអញ្ចឹងទៅក៏ព្យាយាមខ្លួនឯងហូបយាប្រឡប់ក៏ប៉ិតខ្ញុំហូបអត់កើតទេទៅដឹងខ្លួនឯងភិកច្រើនគេអត់ជឿខាងហ្នឹងបាទតែឃើញគាត់ជាមិនអីជាខ្លាញ់ហ្នឹងគឺជំនាញផ្ទះតែគ្រាន់ថាពីមុនដីវាលគាត់នៅចាំនឹងយូរហើយតាមខ្ញុំនឹងមួយខែមានន័យថាផ្ទះដែលគេធ្វើហ្នឹង
ជានាងផ្ទះហ្នឹងគេនៅតាំងពីមិនទាន់មានផ្ទះចាមិនទាន់ដល់ពេលគាត់សាងសង់ផ្ទះបុរីហើយក៏គាត់នៅកាលហ្នឹងប៉ុន្តែគ្រាន់តែពេលដែលខ្ញុំទៅគាត់គ្រាន់តែចង់បានឲ្យរៀបចំក្នុងផ្ទះដាក់ពភូមិរៀបចំកន្លែងជំនាញផ្ទះចង់បានដូចជាប្រភេទផ្កាក្អូបក្អូបអញ្ចឹងប៉ុន្តែកាចកាចខ្លាំងខ្ញុំក៏ហូបយ៉ាហាងហើយក៏អត់ស្រួលក៏រត់ទៅខាងក្រោយខាងក្រោយគេរត់ប្រេងខ្យល់ប្រេងកាឡាអីចឹងយើងប្រឡប់ថាកុំឲ្យគេដឹងថាការរាក់របៀបមិនចឹងដល់ពេលចូលចឹងទៅខ្ញុំឃើញតែគាត់មនុស្សស្រីសក់ពាក់កដាខ្នងគាត់ស្លៀកសពត់រឿងដូចជារៀបពណ៌រៀបដីដីខំកម៉ៅមិនទេពាក់អាវសចឹងទៅសក់សតែកាចគាត់នឹងសុំឲ្យម្ចាស់ផ្ទះនឹងរៀបពភូមិមកគាត់ធ្វើមុនដល់ចេញតរស៊ីគាត់ធ្វើប៉ែតណាបាទអត់ត្រូវអុចធូបមុននៅមកវិញគាត់អុចទៅពេលល្ងាចទេអញ្ចឹងអុចធូបឲ្យមិនបាច់សែនអីក៏បានសុំតផ្កាម្លិះឬមួយផ្កាអីគឺមិនអកអប់អប់បាញ់ទឹកអប់គាត់ទៅចាំទៅហើយនឹងរៀបគ្រូបាត់ជីដល់ប្រាប់ប្លង់ឲ្យទៀតតែគាត់នោះគាត់អត់ជឿខាងហ្នឹងម្ចាស់ផ្ទះហ្នឹងចាគាត់អត់ជឿទេគាត់ថាខ្ញុំសំដែងតែពេលអត់មានសំដែងទេពេលដែលខ្ញុំមកវិញប៉ោងផ្នែកលៀនគ្រាប់ផ្នែកដាក់ស្រោមចូលប៉ែតមកពេលដែលគាត់ចូលឲ្យចូលហើយអញ្ចឹងខ្ញុំប្រាប្រែរាប់ក្នុងអស់នៅគាត់ធ្វើមិនដឹងហើយអញ្ចឹងទៅក៏ពិបាកពេលហ្នឹងពេលដែលបងអូនប្រាប់ហ្នឹងគេកំពុងនៅវិធីឡើងផ្ទះទាំងអស់គ្នាឬប្រាប់ស្ងាត់ចានៅក្នុងវិធីនឹងទាំងអស់ពេលក្នុងវិធីខ្ញុំទៅដល់ហ្នឹងផាជាម៉ោង9ជាងតិចតួចទេតែពេលចុះពីលើឡានទៅខ្ញុំក៏មានកូនតូចអញ្ចឹងគាត់ម្ចាស់ផ្ទះក៏គាត់ទទូឆាប់ទៅនិយាយចុះពីលើឡានទៅជន់ជើងដល់ដីហ្នឹងគឺចាប់ផ្ដាប់អាការៈអត់ស្រួលហ្មងអត់មានអ្នកថតរូបបានទេកាលហ្នឹងថតវីដេអូថតអីណាអត់បានអូបើថតវីដេអូមានខ្លួនខ្ញុំជាមួយនៅស្រុកខ្ញុំហ្មងមានហើយប្រកចូលឆ្នាំក៏មានដែរក្នុងវីដេអូហ្នឹងមានការវឹកខ្ញុំយកធៀបម៉ែខ្ញុំទៅដាក់វត្តហ្នឹងអាហ្នឹងខាងស្រុកមានហើយខាងនោះក៏គាត់បានថតអីទេដោយសារគេអត់ដឹងបាទចាគេអត់ដឹងដល់ពេលបន្តកន្លែងមិញតិចទៀតចាដល់ពេលអញ្ចឹងប្រាប់គាត់ហើយរាប់អញ្ចឹងតែខ្ញុំនៅឃើញគាត់នៅក្នុងហ្នឹងរហូតឃើញអញ្ចឹងទៅគេថាគេក៏អុចធូបសុំអីចឹងណាហើយខ្ញុំនៅតែឃើញគាត់ហ្នឹងគាត់កាចខ្លាំងណាស់គាត់ឈរដល់គាត់នឹងនិយាយទៀតគាត់ថាបើធ្វើតាមគាត់គាត់នឹងនិយាយចាំគាត់នឹងធ្វើបាបដល់ក្នុងផ្ទះហ្នឹងហើយមែនបងបាបមែនតាមខ្ញុំរយៈពេលមួយខែខ្ញុំវាចេះប្រាប់ម្ចាស់ផ្ទះតាមគ្រួសារឲ្យគាត់ធ្វើមិនតាមចឹងទៅព្រោះពេលមកតាមខ្ញុំពិបាកខ្ញុំឃើញគាត់រហូតណាគាត់សុំឲ្យខ្ញុំទៅផ្ទះហ្នឹងម្ដងទៀតដើម្បីគាត់ខ្ចីរូបខ្ញុំនឹងចូលហើយប្រាប់ពីរបៀបម្ចាស់ផ្ទះហ្នឹងបន្ទាប់មកទៅតាមយូរពេកទៅបងខ្ញុំក៏ពិបាកក្នុងខ្លួនដែរពេលហ្នឹងយើងចង់ប្រាប់គេអ្នកគេអត់ជឿគេថាយើងសំដែងយើងជាមនុស្សឆ្កួតអញ្ចឹងក៏ពិតមែនដែរក្នុងខ្លួនពិបាកបងខ្ញុំអាចឃើញខ្មោចនិយាយនឹងកជាឃើញនឹងភ្នែកខ្ញុំឃើញលឺនិយាយនឹងកជាទៀតអញ្ចឹងពេលខ្លះទៅដល់ពេលពិបាកពេកពេលយប់ងើបនិយាយងើបឆ្លុះជាមួយក៏មានដែរក៏អត់តាមខ្ញុំពេកដល់ហ្នឹងតែកន្លែងខ្ញុំហ្នឹងក៏រៀបគ្រូបាត់ជីតែខ្ញុំរៀបធំដែរបាទគេម្លាំងអុចធុះថាឈប់តាមខ្ញុំតែសារគេអត់ជឿខ្ញុំមិនដឹងថាយប់និយាយប្រាប់គេយ៉ាងម៉េចឲ្យគេជឿគាត់រៀបជាជំនាញផ្ទះពភូមិនឹងគ្រូបាត់ជីតែប៉ុណ្ណឹងនឹងគ្រប់គេព្រលឹមឡើងថ្ងៃសិលអញ្ចឹងកុំអុចពេលល្ងាចគេអុចពេលព្រឹកមុនចេញទៅធ្វើការអញ្ចឹងបងប៉ុន្តែគាត់អត់ជឿគាត់ហើយរយៈពេលប្រហែលខែក្រោយមកមានបញ្ហាមែនហើយស្មាតោះខ្ញុំក៏នេះដែរខ្ញុំខឹងពេកខ្ញុំខឹងតាមពេកខ្ញុំថាបើចង់ធ្វើអីគេមិនស្អប់ទៅរោមចាស់ផ្ទះខ្លួនឯងទៅបងមកចាស់ផ្ទះខាងប្រុសប្តីគាត់ហ្នឹងគាត់នៅជុំគ្នាគ្រួសារគាត់មានវេរងដាជាន់ទី1គាត់ឃើញមនុស្ស4នាក់ហើយគាត់លោតទឹកលេងលោតមកផ្លាក់បែកមុខមែនលោតលើផ្ទះចាលោតមែនហើយដល់ពេលមុននឹងគាត់ប្រាប់ខ្ញុំតាមដែលជំនាញផ្ទះតាមដែលអ្នកនៅ
ចាស់ទឹកចាក់ដីនៅកន្លែងដីហ្នឹងគាត់ប្រាប់ថាបើសិនជាម្ចាស់ផ្ទះហ្នឹងអត់ធ្វើស្អីតាមរបៀបរបបដែលគាត់ប្រាប់ហ្នឹងទេអត់គោរពគាត់ទេគាត់បានទេកន្លែងគាត់ត្រូវមកគោរពគាត់អញ្ចឹងគាត់នឹងធ្វើបាបហើយប្រាប់តាមខ្ញុំរយៈពេល1ខែបងអញ្ចឹងវាឃើញនឹងភ្នែកហៅធម្មតាស្មាត់ទៅខ្ញុំទៅរកគ្រូទៅទៀតដាក់ខ្សែផងស្រូចទឹកកំឲ្យថាមកតាមពេកនៅតែឃើញដល់ពេលអញ្ចឹងទៅលោតធ្លាក់លើផ្ទះមែនមនុស្ស4នាក់នាំគាត់លោកតែម្នាក់នៅក្នុងគ្រួសារអត់មានឃើញអីទេស្មាគាត់ឡើងទៅអង្គុយលេងនៅវេរងដានទៅលេងគាត់ហក់លេងទឹកតែផ្ទះគាត់មានអាងទៅអត់ទេផ្លូវធម្មតាក្នុងបរិយផ្លូវក្នុងបរិយអត់មានអាងទឹកទេតែគាត់ឃើញគេហៅទៅមានក្មេង2នាក់រឿងក្មេងៗចាស់2នាក់ហៅគាត់ចុះហៅទឹកគាត់លោតស្លាប់ហើយមិនក៏អត់ស្មាទៅអត់ស្លាប់ឯបងតែមានក្មេងស្លាប់អូក្រោយមកមានទៀតប៉ុណ្ណោះហើយអញ្ចឹងហើយក៏ខ្ញុំផ្ដាំតាមគ្រួសារខ្ញុំគាត់លោតបែកមុខក៏គាត់ប្រាប់បែកមុខអញ្ចឹងទៅខ្ញុំថានឹងគាត់គេព្រមានទេបើសិនតែធ្វើតាមទៅអាចមានជាងនឹងទៀតអញ្ចឹងអ្នកដែលបែកមុខហ្នឹងគាត់ប្រាប់ថាមានគេប្រពោះគាត់លោតទឹកចាហើយហើយអ្នកនៅក្នុងក្នុងផ្ទះគ្រួសារគាត់បងប្អូនហ្នឹងគាត់ស្មាំឡើងទៅអង្គុយលេងបាក់ទ្វារទៅពេលដល់ដាគាត់ឡើងទៅលោតមែនតែបែកមុខងើបឡើងមិនដឹងថានឹងជាផ្លូវមកផ្ទះហើយផ្លូវមកផ្ទះដើររងៃហ្នឹងបងគាត់មិនឆ្ងាយផ្លូវព្រោះផ្ទះគាត់សល់សម្រាប់មុខផ្ទះអត់នេះទេ3ម៉ែត្រអីទេទីឆ្នាំណាដែរផៃជាឆ្នាំទៅឆ្នាំ2023ណាចាឆ្នាំទៅចាមកដុំណាដែរកន្លែងជ្រៃកោងជ្រៃកោងនៅខាងណាដែរជ្រៃកោងដូចជាផ្លូវជាមជូរវិញស្រេងហូរវិញស្រេងទៅចិត្តចំចៅចូលចំចៅបងអូតែអញ្ចឹងសាច់រឿងនោះប្អូនដឹងពីគាត់មកវិញដឹងគ្រូសាខ្ញុំមកប្រាប់លោតហើយក៏តេមកខ្ញុំថានៅរឿងដែលខ្ញុំធ្លាប់ប្រាប់ទៅចេះចេះហ្នឹងឥឡូវបានមួយបន្ទាប់មកខ្ញុំថាហ្នឹងគ្រាន់ជាព្រមានទេហើយគាត់ធ្វើចាប់ប៉ែទៀតបន្ទាប់មកក្មួយស្លាប់មួយទៀតផ្ទះហ្នឹងស្លាប់មួយទៀតក្មួយអញ្ចឹងហើយបន្ទាប់មកក៏ខ្ញុំផ្ដាំតាមគាត់ហ្នឹងអឺខ្ញុំថាបើសិនជាអត់រៀបគ្រប់កន្លែងហ្នឹងទេអាចនឹងមានបន្តបន្ទាប់ទៀតបន្ទាប់តើមានក្មួយស្លាប់ហើយបងគាត់អាចជឿថាមែនគាត់ក៏រៀបអុជធូបចុងនិយាយថាព្រលឹមឡើងគាត់សុំតែអុជធូបហើយបាញ់អីក៏អុបអុបគាត់ទៅបាញ់ចឹងគាត់នឹងនេះរហូតហើយខ្ញុំក៏អុជធូបប្រាប់តែឈប់មកតាមខ្ញុំអត់ហ៊ានទៅពួកកាចខ្លាំងណាគាត់ចូលមកផ្នែកគាត់គឺក្ហមមកឈរនៅមុខខ្ញុំរហូតខ្ញុំព្យាយាមរត់អត់រួចទេបងពេលដែលយើងចុះទៅភ្លាមគាត់តែជាន់ជើងភ្លាមហ្នឹងគាត់សុំរុកខ្ញុំចូលហេបើខ្ញុំអាចប្រាប់ពេលអ្នកជិតខាងគេកម្មវិធីគេអត់ជឿទេពេលហ្នឹងហើយទៅចូលបានរហូតដល់ឥឡូវគាត់គ្រប់រឿងគួសមមិនដឹងថាឥឡូវគាត់មកទៀតខ្ញុំក៏អត់ហ៊ានទៅជាន់ទីកន្លែងហ្នឹងដែរបាទទឹកដីកន្លែងហ្នឹងលែងហ៊ានទៅជន់រហូតហ្មងដោយសារខ្ញុំបើទៅខ្ញុំប៉ះនឹងគាត់ទៀតព្រោះខ្ញុំឃើញគាត់រហូតនៅឃើញគាត់ពេលខ្លះគាត់ចង់មានបញ្ហាប្រាប់ទៅខ្ញុំចាស់ទៀតគាត់មកប្រាប់ខ្ញុំហៅអញ្ចឹងទៅហើយខ្ញុំអុជធូបនិយាយស្នាតោះបើអុជធូបអញ្ចឹងហើយគាត់មានបញ្ហាអញ្ចឹងអ្នកខ្លះគាត់ថាខ្ញុំមកចងាយមិនចងាយទេគាត់តាមខ្ញុំពេកអញ្ចឹងខ្ញុំប្រាប់ថាទៅយល់ម្ចាស់ទៀតខ្លួនឯងអ្នកខ្លះគេអាចប្រកាន់អញ្ចឹងដែរណាព្រោះយ៉ាងណាគាត់ថារឿងឆុតពេកចាហើយមកសាបសាអើគាត់នៅពលមានលើកទី1លោតតម្លាក់លើផ្ទះលើកទី2ក្មួយស្លាប់ហើយគាត់ជា8ទៀតទឹកក្មួយស្លាប់ស្រួលស្រួលថាឯងដាក់បណ្ដាសាគេទៀតអត់ទេពួកម៉ាក់ខ្ញុំគាត់ថាខ្ញុំមកស្មាត់ទោះមកស្ងាយមិនស្ងាយគឺខ្ញុំឃើញបែបហ្នឹងហើយខ្ញុំប្រាប់មុនឲ្យការពារខ្លួនឃើញហ្មងរៀនដល់8ហើយមិនមិនងាយជឿទេរឿងអត់នេះអឺគាត់ខុសខាន់ពេលវេលាអុជធូបហើយនឹងប្រភុំគាត់អត់ដាក់បងពូកន្លែងហ្នឹងទឹកដីហ្នឹងគាត់ស្មើគាត់នឹងអូនិយាយព្រឹងស្រលគាត់នៅនឹងយូរហើយតាំងពីដីវាស្រែសុតគាត់ប្រាប់ចាស់គាត់នៅយូរហើយអញ្ចឹងពេលដែលនៅអ្នកកន្លែងទៅនៅលើគាត់គាត់ចូលមកនៅចង់ខែសាតែបើបើសិនជាអត់គោរពគាត់ផ្ទះហ្នឹងគាត់នឹងធ្វើឲ្យពិបាកទាំងអស់គ្នាហ្នឹងបញ្ហារហូត
ទៅពេលបញ្ហាដូចជាមិនប្រហែលខែបងលឿនដែរតបមកលោតលក្ខនឹងហើយខ្ញុំជួបគាត់ភាសាហូបគុយទាវជួបគាត់គាត់ធ្វើការស្ដីសែលប្រពន្ធប៉ែតអញ្ចឹងណាជួបគាត់ហើយក៏ចង់និយាយដែរឃើញចង់និយាយប្រាប់ផ្ទាល់ទៀតតែនៅឃើញហ្នឹងគេអត់ជឿយើងទេខាងហ្នឹងយើងប្រាប់ទៅខ្លាចគេថាយើងអសំដែងអីចឹងតែពេលដែលគាត់តាំងពីដែរអ្នកខ្ញុំចូលរុកច្រើនណាពពួកអមនោះចូលខ្លួនខ្ញុំច្រើនណាតែចូលកន្លែងគាត់នឹងខ្លាំងហ្មងផ្នែកខ្ញុំប៉ោងអស់ហើយមកវិញតិចដាក់ស្រូងមកផ្លោកទៀតអស់លឹងហើមផ្នែកមិនដឹងចេះគេធ្វើម៉េចខ្ញុំនឹងអីខ្ញុំមកវិញប៉ោងលឹងផ្នែកហើយប៉ែតក៏សួរថាហេតុអីមិនបាញ់ទឹកអប់ចូលផ្នែកខ្ញុំអត់ដឹងទេពេលនោះខ្ញុំអត់ដឹងខ្លួនអត់ដឹងម៉េចតែខ្ញុំដឹងទេបាញ់ស្អីមិនដឹងគេធ្វើម៉េចខ្លះគាត់ថាដឹងថាឃើញតែម្នាក់ដែលគាត់នៅក្នុងផ្ទះហ្នឹងគាត់កាចខ្លាំងណាគាត់គំរាមហ្មងពួកគាត់នៅកាន់នៅនឹងយូរដល់ពេលអញ្ចឹងទៅឃើញហើយមានអារម្មណ៍តូចចិត្តពេលខ្លះយើងនឹងអុជធូបអញ្ចឹងធ្វើឲ្យគេមានបញ្ហាមកពីខ្ញុំអុជធូបឲ្យដឹងតែបើខ្ញុំមិនអុជប្រាប់ថាឲ្យចាត់ការខ្លួនឯងទៅនិយាយប្រាប់ម្ចាស់ផ្ទះខ្លួនឯងចាំខ្លួនឯងក៏មករកចូលរូបពួកអីគេអត់ជឿខ្ញុំទេហើយពេលចូលហើយខ្លួនខ្ញុំនឹងវាពិបាកបើខ្ញុំសំដែងមិនយើងទៅដេកប៉ែតខ្លួនឯងអោះទឹកប្រាក់ខ្លួនឯងមើលជំងឺមិនជំងឺដូចថាយើងពិបាកសួរសួរគេប្រកាន់ទេណាកម្មវិធីគេមង្គលអីដល់ហើយយើងមានអីចូលកកកកេងអញ្ចឹងណាចាហើយគងពិបាកដែរកាលនោះកូនទូចចាដល់ពេលកូនទូចអញ្ចឹងយើងយកអត់ចង់ដែរប៉ុន្តែទុកអត់ឈ្នះបងរត់ទៅផ្ទះបាយគេខំក្រោយម្នាក់ឯងអញ្ចឹងគេជួយយកប្រេងកាឡាទៅរត់អញ្ចឹងគេគិតថាខ្យល់តែទុកអត់ឈ្នះទុកឈ្នះមកគូគាត់កាចខ្លាំងណាគាត់គាត់មិនថាស្អីដូចទាញតែកំរងខ្ញុំអត់ទៅទេបាទតែសារផ្ទះខ្ញុំទុំទិញចូលថ្មីដែរខ្ញុំសម្អាតផ្ទះដល់ពេលម៉ោង9យប់ហើយគាត់សារគាត់ថាទៅទៅអ្នកស្គាល់ធ្វើការអញ្ចឹងណាត្រូវទៅយើងអាចមកតែមួយផ្លែទៅណាទៅទាញឲ្យទៅហ្មងថាទៅមែនទៅលេងទៅអញ្ចឹងមកវិញដាច់បាយដាច់ទឹកហើយពិបាកហើយឃើញគាត់គាត់នៅសុំខ្ញុំថាទៅកន្លែងនោះម្ដងទៀតគាត់ខ្ជិលរូបគាត់ខ្ញុំតែម្ដងទៀតចូលប្រាប់ខឹងម្ចាស់ផ្ទះនឹងខ្លាំងហើយអីបានមិនធ្វើតាមហេតុអីបានមិនធ្វើតាមព្រោះគាត់នៅកន្លែងនោះយូរហើយអញ្ចឹងគាត់នឹងធ្វើបាបបើមិនធ្វើតាមគាត់ធ្វើបាបហើយខ្ញុំក៏ព្រោះគាត់មករាល់ថ្ងៃទៅប្រាប់អញ្ចឹងក៏ប្រាប់តាមគ្រូសាខ្ញុំហើយក៏ប្រាំគាត់នឹងប្រយ័ត្នចេះចេះចេះហើយបានប្រមាណខែក៏អញ្ចឹងហូនពេលខ្លះមានអារម្មណ៍ថាចេះពេលដែលខ្ញុំអុជធូបហើយអញ្ចឹងទៅគេមានបញ្ហាអញ្ចឹងយើងនេះដែរគ្នាក៏ចង់បាត់បង់ដែរប៉ុន្តែគ្នាក៏អត់ជឿខាងហ្នឹងហើយពីមុនក៏ខ្ញុំអត់ជឿដែរបងបាទហើយនៅខាងរតនគិរីហ្នឹងក៏សម្បូរដូចជាពពួកអញ្ចឹងចឹងច្រើនហើយបើខ្ញុំទៅនៅដំបងហ្នឹងនៅទួលខ្មោចសឹកតែខ្មោចទាំងអស់នៅចាប់ដីនៅហ្មងនៅចំកន្លែងខ្មោចយ៉ាងហ្មងហើយគារីមណ្ឌលគារីដូចល្បីរឿងអមនុស្សច្រើនណាស់មែនទេអូនល្បីហ្មងខាងថ្មុកចឹងបើនៅដំបងខ្ញុំជាអ្នកកំពុងចាមែនបើថ្មុកពួកនេះណាគេហៅភ្នងហ្នឹងមែនអូមានច្រើនមិនទៅហៅភ្នងហ៎បងពួកតំពួនភ្នងហ្នឹងក៏គាត់ចេះគាត់ប្រកបទៀលហើយបន្ទាប់មកដូចជាឡាវខែឡាវហ្នឹងក៏ច្រើនការខ្ញុំទៅហ្នឹងតន់តែស្មតុគេសម្រាប់គាត់ហើយគាត់ជំនះគាត់ទៅនៅក្នុងភូមិឆ្ងាយហើយខ្ញុំទៅនៅដំបងគេនិយាយថាអាសាឃើញភ្លើងហោះអត់ដឹងមិនដឹងថាគេស្ដាយខ្ញុំត្រូវតែអញ្ចឹងហ៎បងគួយអញ្ចឹងទៅគេថាល្បីថានៅនឹងមានភ្លើងហោះគួយកាន់ចរាខុសទុំរបស់ផ្ទះខ្ញុំមកឃើញហ្មងខ្ញុំអាសាឃើញហ្មងតាំងពីទូចគឺអញ្ចឹងហ្មងស្ដាយចាគាត់ពិតខ្ញុំស្វែងរកស្មតុរកគ្រូគេចង់ស្វែងយល់ខ្លួនខ្ញុំវាមិនម៉េចពាក់ព័ន្ធអីអញ្ចឹងបានហេតុអីបានខ្ញុំឃើញពេលតពាក់ខ្សែចកេះគេកំឲ្យចូលតែនិយាយនឹងកជាលហូតហើយខ្ញុំលឺភ្លេងគេលេងក៏អត់បានដែរខ្ញុំលឺអត់បានទេតែព្រះអង្គអង្ការក៏ខ្ញុំចូលអត់បានចូលខ្លួនយើងហ្នឹងចូលច្រើនណា
ចូលគូញឹកអស់អត់មានកម្មវិធីអីគឺខ្ញុំឲ្យហេតុនេះពេលបាំងស្គលតវត្តអីបាំងស្គលឬធ្វើវិធីបាំងស្គលអញ្ចឹងហៅទៅហៅច្រូនចតាគាត់មកឃើញទាំងអស់ពេលផងខ្ញុំអត់ស្រួលខ្ញុំចាប់ផ្ដើមទៅជំនឿចេះខ្ញុំឃើញខ្ញុំប្រាប់អ្នកណាមកមកម៉ាក់ខ្ញុំឃើញទាំងអស់ចាំបានឃើញបានជាមិញយើងបើកក្បាលកម្មវិធីដាក់ភ្លេងរីត្រីរំធត់មកយើងទឹកភ្នែកឲ្យលីងឲ្យលោកហ៎ក្នុងការអញ្ជើញពុកម៉ែបងប្អូនលោកតាលោកយាយទូទាំង25ខេត្តក្រុងដែលធ្លាប់ជួបរឿងរ៉ាវលំធំយ៉ាងពិតប្រាកដមកតាំងស្ទីងយោដៃមិនមានាដើម្បីធ្វើការនិទានឲ្យស្ដាប់តតាមបងដែលនឹងផ្សាយជូនទស្សនាសម្រាប់វាថ្ងៃអាទិត្យម៉ោង 9:00 ទីយប់ដូច្នេះប្រសិនបើពុកម៉ែបងប្អូនលោកតាលោកយាយមានបំណងចង់ចែកចម្លែកនូវរឿងរ៉ាវដ៏រន្ធត់ដែលធ្លាប់ជួបដោយខ្លួនឯងផ្ទាល់សូមឆាតមកកាន់ផ្ទៃយើងខ្ញុំឬក៏ខលមកកាន់លេខទូរស័ព្ទនៅខាងក្រោយនេះគ្រប់គ្រងចិត្តខ្លួនឯងបានអត់ឬភ្លេងរន្ធត់ពេកអត់អញ្ចឹងដូចជាប្រហែលឆ្នាំមុនក្រុមបងធ្លាប់ហើយខ្ញុំមកម្ដងហ្នឹងកាលនោះកូនទូចអស់មិនឲ្យមកកាលនោះកំពុងពេញខ្លាំងហ្មងគ្រប់ក្រងណាស់មិនមែនខ្ញុំចង់អញ្ចឹងទេបងតើអត់ឃើញពេលខ្លះទៅខឹងពេកយប់ឡើងអង្គុយនិយាយជាមួយមកកុំមកតាមខ្ញុំទៀតដោយសារខ្ញុំពិបាកបើសិនមកជួយយើងមិនអីយើងកំពុងពិបាកអញ្ចឹងហើយមកតាមអីខ្ញុំចង់ដឹងពីផ្ទះដែលប្អូនរៀបរាប់ខាងដើមហ្នឹងជ្រៃកោងបាទក្រោយមកយ៉ាងម៉េចដែរគាត់អ្នកផ្ទះឥឡូវខ្ញុំអត់ដែរតំណងស៊ើបសួរគាត់ទៀតទេដោយសារស៊ើបសួរអញ្ចឹងខ្លាចខ្ញុំនិយាយចောက်ចောက်ឲ្យលឺហ្មងដោយសារខាងហ្នឹងតាំងពីខ្ញុំធ្លាប់ជួបមកកាចខ្លាំងអញ្ចឹងគឺអត់ចង់ឲ្យលឺចង់ពាក់ព័ន្ធខាងម្ចាស់ផ្ទះអូម្ចាស់ផ្ទះឥឡូវអត់ដឹងថាម៉េចទេហើយខ្ញុំគាត់ស៊ើបសួរខាងដែរគេមានរៀបចំតាមដូចដែរអត់ដឹងដែរឥឡូវខ្ញុំអត់ដែរបាននិយាយចំទូឃើញគាត់ក៏ខ្ញុំអត់ដែរសួរខាងហ្នឹងគ្រួសារខ្ញុំតាក់តងទៅលេងអញ្ចឹងតែខ្ញុំអត់ទៅទេដោយសារបើសិនជាទៅអាចមានបញ្ហាទៀតបាទចាអញ្ចឹងទៅក៏អត់ទៅឥឡូវចេះទៅបើថាអ្នកចង់ចូលហ្នឹងមុនចូលយើងដាក់លក្ខខណ្ឌមួយគាត់ទៅថាចូលមួយម៉ោងមាសម្ដុំមិនចូលដល់ពីទៅយើងកំពុងពិបាកឯងមកចូលធ្វើបាបយើងអញ្ចឹងយើងអញ្ចឹងនិយាយមួយខាងគេនោះបានអត់និយាយពេលខ្លាំងចេះខឹងអញ្ចឹងនិយាយខ្ញុំនិយាយខឹងដែរថាចេះបើសិនជាចូលមកជួយយើងរស៊ីរកអីធូធាអីចឹងអីទៅអូខេឲ្យចូលបានតែគាត់ថាគាត់ទៅសុំចូលរូកតាខំមកនិយាយលោកគាត់សុំចូលរូកចង់គាត់ចង់និយាយទៅប្រាប់ម្ចាស់ផ្ទះថារបៀបម៉េចទៅធ្វើរបៀបម៉េចក៏ខុសអីចឹងគាត់សុំចូលរូកនិយាយហេតុអីបានចូលសុំមិនបានប៉ុន្តែខ្ញុំឆ្ងល់ទេតាមដែលខ្ញុំធ្លាប់ស្ដាប់ធ្លាប់សិក្សាមកណាចារឿងប្រភេទអមនុស្សហ្នឹងមានមកព្រីបិសាចឯហ្នឹងគេអត់និយាយភាសាដូចយើងទេពពកហ្នឹងភាសាច្រើនគឺនិយាយភាសាបាលីតែហេតុនេះក៏គាត់អាចនិយាយមួយប្អូនបានគាត់មកនិយាយដូចជាភាសាមួយនិយាយនឹងកជាហ្នឹងសុំទៅចូលរូបសុំរូបទៅសុំមកទៅកន្លែងនេះកន្លែងនោះពេលដែលឧទោសថាបើសិននិយាយសុំអញ្ចឹងហើយខ្ញុំទៅចូលព្រមពេលខ្លះអ៊ំចាប់ភូមិក្នុងផ្ទះក៏មានដែរចាប់ផ្ទះខ្ញុំក៏មានដែរនិយាយហ្នឹងមានន័យថាមិនមែនដូចយើងនិយាយទល់មុខគ្នាទេរបៀបដូចសំឡេងឬសំឡេងនឹងជាខាងឆ្វេងហ្នឹងចាលើសំឡេងហ្នឹងសុំទៅកន្លែងនេះសុំរុកចូលទៅទៅគាត់សុំរុកចូលហើយនិយាយមកមកអញ្ចឹងទៅសុំទៅពេលយើងខ្ញុំទៅដល់ឃើញឯងឃើញគាត់ដល់ហ្នឹងក៏ចូលអញ្ចឹងក្រោយផ្ទះខ្ញុំផ្ទាល់ហ្មងក្នុងភូមិបរិយាឃើញអញ្ចឹងទៅឃើញឲ្យស្រួលអ៊ំសួរថាមិនទៀតហើយអញ្ចឹងណាគាត់ធ្លាប់ដឹងណាខ្ញុំថាគាត់ហៅខ្ញុំទៅក្រោយសុំរូបខ្ញុំចូលនៅទៅខាងនោះរៀបចេះមួយចុះមួយចឹងណាអ៊ំចាប់ឃុំក្នុងផ្ទះដោយសារយើងកូនខ្ចីអត់អាចចឹងបានទេដោយសារពិបាក
ចាប់ឃុំក្នុងផ្ទះនិយាយចំអត់ដឹងថាម៉េចតែបងលឺភ្លេងក៏មិនបានហើយពីមុនត្រូវទឹកមុនលោកក៏ខ្ញុំត្រូវអត់បានដែរខ្លួនខ្ញុំត្រូវអត់បានត្រូវចុកតែម្លើនេះជិះខ្ញុំទៅបានពាក់ខ្សែផាជីពីថ្ងៃទី1ខែ8ហ្នឹងខ្ញុំអាចរកគាត់គ្រូគាត់នឹងធ្វើឲ្យបានពាក់ជាផ្ទុះឲ្យត្រូវជាចុកក្នុងពោះហ្នឹងហើយខ្ញុំរកគាត់មើលហ្នឹងគាត់ព្រៀនមួយដែលគាត់មើលដែលខ្ញុំឈុតខ្ញុំស្វែងរកគ្រូណាដែលអាចមើលខ្ញុំឃើញដែលខ្ញុំពាក់ព័ន្ធស្អីបានខ្ញុំចិត្តតែឃើញអញ្ចឹងស្មាតពបងអ្នកគ្រូថ្នាក់សរាចរខ្ញុំយកមកហូបឲ្យប៉ាខ្ញុំគាត់ធ្វើការនៅម្ដុំសាលាកូរ៉េហ្នឹងណាបាទឃើញគាត់ចឹងគេក្របកណាត់ដែរតែខ្ញុំឃើញព្រលឹងគាត់នៅឈរបែកមុខមិនឯងហ្នឹងមកទឹកក្រោយខ្ញុំឃើញនៅនឹងទៀតនៅឈរហ្នឹងប៉ាបងប្អូនប្រកាសអត់ទេប៉ាខ្ញុំគាត់ធ្វើការចិត្តហ្នឹងតែគេមានគ្រូថ្នាក់សរាចរជីមតូកាត់ប៉ុន្តែម្នាក់គាត់ស្លាប់ហើយតែគេក្របកណាត់តែខ្ញុំអត់បានឃើញគាត់មិនឯងខ្ញុំបិជិះហួមកតែខ្ញុំគិតតែឃើញព្រលឹងគាត់នៅឈរនៅហ្នឹងហើយទឹកក្រោយទៅនៅឈរហ្នឹងទៀតហើយអាយមិននិយាយមកខ្ញុំថាព្រលឹងគាត់អត់បានទៅទៅហ្នឹងទេយកទៅរូបគាត់ទៅគាត់អត់បានទៅជាមួយទេហើយខ្ញុំក៏គិតថាខ្ញុំមិនដឹងទៅប្រាប់សាច់ញាតិទេបើខ្ញុំអត់ស្គាល់សាច់ញាតិទេថាកូនគាត់នឹងព្រលឹងអត់បានទៅតាមសពគាត់នោះទេគាត់ធ្វើពិធីខុសតែគាត់យកសពទៅនឹងអត់បានទៅជាមួយទេទៅអត់ផ្ទះទេគាត់នៅក្នុងផ្លូវរហូតទៅពេលឃើញអញ្ចឹងទៅប្រហែលដងក្រោយប៉ាខ្ញុំហៅទៅជីវងផ្លូវនឹងទៀតឃើញគាត់គោះថ្នាក់បែកបោះឈាមស្រោតមុខទៅឈោពាក់អាវព្រមនេះពណ៌ដូចពណ៌ខៀវក្នុងក្មេងណាយដែរស្ដើងល្មមឈោនៅនឹងបងគាត់ដឹងថាទៅណាហើយអូនិយាយពេលខ្លះឃើញយ៉ាងឃ្លាននេះឃ្លាននោះត្រូវខ្ញុំហ្នឹងទៅវត្តធ្វើស្អីស្អីសែនអីគាត់ទៀតហើយឲ្យច្បាស់បាត់ឃើញបងជឿគឺឃើញរហូតបងគាត់តាមរហូតហើយដូចខ្ញុំរអដូចជាអ្នកគ្រូនោះគាត់នេះណាគាត់ថាខ្ញុំតាំងពីកើតមកក្នុងខ្លួននោះមានពពុះអត្តមនុស្សនៅជាមួយរហូតតាំងពីកើត3ថ្ងៃហើយមិនខ្ញុំឃើញរហូតខ្ញុំឆ្ងល់ហេតុតែបានម្នាក់នៅឃើញយ៉ាងផ្នែករហូតតែគាត់មើលថាខ្លួនខ្ញុំហ្នឹងមាននៅជាមួយតាំងពីខ្ញុំកើត3ថ្ងៃមកគឺពពុះអមនុស្សហ្នឹងខ្ជិលខ្លួនខ្ញុំប្រើរហូតហើយគាត់ថាមកចំខ្ញុំនិយាយអីនេះទេហែងដឹងខ្លួនឯងថាពីមិនមែនបងច្បាស់មែនខ្ញុំឃើញម្នាក់ហ្នឹងរហូតហើយតរអ្នកនេះមើលថាហេតុអីបានម្នាក់ហ្នឹងចឹងចឹងខ្ញុំឃើញរូបហ្នឹងចឹងណាឃើញរហូតចឹងគេមើលកម្រឃើញបងហើយត្រូវទឹកមុនគេក៏បានដែររឿងនេះយើងបានតែមើលស្ដាប់ទាំងអស់គ្នាណាអ្នកនាងលំអងចា៎ការពិតឬក៏យ៉ាងម៉េចនោះអានោះយើងមើលអត់ឃើញទាំងអស់គ្នាអត់ទេក៏ពីមុនក៏ខ្ញុំអត់ជឿដែរបាទអត់ជឿហើយចេះស្វែងរកទៅជួបខ្លួនឯងអញ្ចឹងស្វែងរកស៊ើបសួរគេថាមានគ្រូណាដែលគេខ្លាំងអត់កុំឲ្យខ្ញុំឃើញពួកអញ្ចឹងអញ្ចឹងតែធ្វើមកដូចជាអត់តន់ប៉ះថាអ្នកណាអាចធ្វើខ្ញុំបានកុំឲ្យអញ្ចឹងក៏ពិតពេលខ្ញុំមកនេះខ្ញុំធ្លាប់តែធ្វើវិធីហើយបាទខ្ញុំហ៊ានមកហ្នឹងនៅឃើញថាអ៊ំគាត់ប្រាប់ថាអ៊ំទៅធ្វើអីទេប្រាប់ជាអត់អីទេពួកអីអមនុស្សខ្លះហាពេលមកនោះក៏ចង់ស្ថិតយើងឬក៏មកចង់នៅជាមួយយើងអីណាក្នុងផ្ទះហើយហ្នឹងជួយជួយយើងឲ្យស៊ីមានបានណានេះដូចជាបងឯងមានសាក់លបងសុំហ៎អូសុំតែធ្វើបែបបាត់ខ្ញុំតំណងច្រើនប្របាក់អបបបាក់មកបបាក់ធ្លាប់សុំដែរថាបើអញ្ចឹងជួយឲ្យខ្ញុំអីអញ្ចឹងនិយាយចំវាអត់អត់ព្រមវាចង់និយាយថាចេះតម្រូវឲ្យខ្ញុំនឹងធ្វើបុណ្យធ្វើទានដើម្បីបានផលបុណ្យទៅគាត់គាត់នៅក្នុងខ្លួនខ្ញុំជួយយើងអត់ជួយត្រូវនិយាយចំអ្នកណាជុំនៅផ្ទះខ្ញុំគាត់បានខ្ញុំរកអ្នកនៅជាមួយបងមើលកូនខ្ញុំខ្ញុំធ្វើការអញ្ចឹងរកមួយអាទិត្យទៅ10ថ្ងៃគឺចាញ់មកផ្ទះខ្ញុំនៅអត់បានយើងគេអាចដាក់សំណែនដៃសែនគេសែនខ្ញុំសែនអស់ហើយប៉ុន្តែក្នុងខ្លួនខ្ញុំហ្នឹងតំខ្ញុំធ្វើវិធីមិនតអាយុគេកំណត់អាយុខ្ញុំតែស្លាប់ប្រហែលឆ្នាំប្រហែលឆ្នាំមិន
ត្រូវស្លាប់ទៀតអញ្ចឹងគឺនៅឲ្យខ្ញុំឃើញរហូតឲ្យខ្ញុំទៅកន្លែងគាត់ខ្ញុំអត់សួរឲ្យបងចង់ដឹងថាអ្នកណាអាចមើលខ្ញុំធ្លុះថាខ្ញុំជួបអញ្ចឹងគាត់មិនមើលឃើញថាឃើញអីអញ្ចឹងខាងមិនទៅខ្លួនខ្ញុំធ្លុះជួបអញ្ចឹងគាត់ឃើញគាត់ថានៅខ្លួនខ្ញុំរហូតលោកជំនោតានិយាយថាអមនុស្សបើសិនជាវាចូលក្នុងខ្លួនអ្នកណាម្នាក់មិនងាយចេញទេមែនទេខ្ញុំស្ដាប់មើលតាមនេះរាល់ដងដូចជាមិនងាយហ្មងមិនងាយយកចាញ់ហ្មងមិនងាយវាចាញ់ហ្មងចាតោះតែនិយាយត្រូវចាហ្នឹងហើយម៉ែខ្ញុំគាត់ធ្លាប់ធ្វើពិធីដែរច្រើនចាអត់ចាញ់ទេអឺអីគេណាតើលៀងអរិយអីនោះជួនកាលគេទៀមទាធ្វើនេះធ្នូបើធ្វើអត់ត្រូវគឺអត់ចាញ់ហ្មងជាប្រហែលខែមុនខ្ញុំធ្វើ2ដងធ្វើ2ដងរាល់តែគ្រូល្បីខ្លាំងខ្លាំងទៀតគាត់ក៏ល្បីក្នុងសង្គមដែរឥឡូវនេះទៅបើតាមយោបល់ខ្ញុំចង់ឲ្យយោបល់បងអូនចេះព្រោះខ្ញុំស្ដាប់បីហ្នឹងប្រហែលជាពួកគេហ្នឹងក៏ត្រូវការបុណ្យកុសលក៏ត្រូវការរបស់ហូបចុកឲ្យដែរចា៎ហ្នឹងភាគច្រើនដូចបងនិយាយចឹងប៉ះតែរបៀបអត់មានសាច់ញាតិនៅតាមផ្លូវឃើញហ្នឹងដូចនឹងថាខ្ញុំមាននិស័យចម្រិចពពួកអញ្ចឹងគឺតាមមកចង់ហូតហើយជួនកាលការសែនព្រេនក៏អត់បានទៅដល់ពួកគាត់ដែរណាបើតាមយោបល់ខ្ញុំគិតថាបងអូនគួរតែឆ្លៀតធ្វើបន់ធ្វើកសលហើយទឹះជូនគាត់ទៅធ្លាប់បងបើថាឃើញតាមយូអញ្ចឹងទៅខ្ញុំធ្វើទៅវត្តខ្ញុំរៀបចង្ហាន់អីអញ្ចឹងធ្វើអីអីអញ្ចឹងអត់ទើបតែខ្ញុំអត់បានស្គាល់ឈ្មោះទេតែគាត់ថាអត់ទើបខាងតែពពួកអមនុស្សខ្ញុំតែតាមខ្ញុំអញ្ចឹងណាហ្នឹងហើយជួយទទួលផលបងខ្ញុំធ្វើឲ្យកុំឲ្យតាមតែមានថ្មីមករហូតតែម្នាក់ហ្នឹងទៅអញ្ចឹងក៏មានថ្មីរហូតមានថ្មីរហូតធោះដល់ឥឡូវពីមុនខ្ញុំដើរតាមខាត់ច្រើនឥឡូវហ៊ានដើរទេពេលអត់ស្រួលចឹងទៅគេដឹងទេគេដឹងថាយើងនឹងមានអាការៈអញ្ចឹងឯងបើកូវីដគេថាខ្ញុំឆ្កួតខ្លាចកូវីដគេទុកខ្ញុំចោលហ្មងគេទុកខ្ញុំចោលហ្មងហើយលេងភ្លេងក៏អត់ឲ្យឮដែរខ្ញុំមិនដែរលេងភ្លេងអីក៏ខ្ញុំអត់ទេទីវឹកចូលឆ្នាំនេះអឺតំរួចសែននៅកន្លែងអូបាំងស្គលជ្រុំចតានៅកន្លែងភ្នោអញ្ចឹងណាបងក៏ដូចជាមានវីដេអូនោះបងប្អូនថតបានអញ្ចឹងក៏ខ្ញុំឃើញខ្ញុំចង់និយាយថាខ្ញុំប្រាប់គេថាឃើញអីចឹងនៅចិត្តខ្លួនខ្ញុំចឹងខ្ញុំប្រាប់អត់រួចទេប្រាប់អត់រួចមកថាខ្ញុំឃើញមកហើយម៉ាក់អ្នកម៉ាក់អ្នកក៏ឃើញទាំងអស់ហើយតកូនរត់គេចដែរគិតអត់រួចប្រាប់គេនិយាយអត់រួចតគេខ្លះអូនត្រូវគួរតែរៀនទប់ស្មារតីខ្លួនឯងព្រោះមនុស្សជាទូទៅយើងគេអត់សូវឲ្យតម្លៃទៅលើរឿងហ្នឹងចាចាអត់ទេចាបងគេអាចនិយាយថាគេរើសអើងគេចិនឆ្អន់ទៅថាបានព្រោះគេអត់ដឹងការពិតនឹងយ៉ាងម៉េចចាអញ្ចឹងចំណុចទី1ខ្ញុំគិតថាបងអូនគួរតែរៀបចំធ្វើបុណ្យធ្វើទានជាមួយអ្នកមានសិលអ្នកមានសិលហ្នឹងចាប់ពីសិល5ឡើងទៅជាបាសោបាសិកាដែរជាប្រសងក៏ដែរយើងមានតៃទានខ្លះមានបាយទឹកចំណីចំណុកសំលៀកបំពាក់អីចឹងទៅយើងប្រគេនដល់ប្រសងជូនដល់លោកយាយលោកតាអ្នកមានសិលហើយយើងអត់ទៅជូនទៅអូច្រើនធ្លាប់ច្រើនចំណែកបុណ្យកុសលទាំងអស់ហ្នឹងសូមឲ្យបានទៅដល់ពពួកអមនុស្សដែលតាមព្យាបាទយើងឬក៏នៅក្បែរខ្លួនយើងឬក៏ពពួកអមនុស្សអនាថាហ្នឹងសូមឲ្យបានទទួលបុណ្យកុសលហ្នឹងចាអឺស្មើនឹងខ្ញុំយ៉ាងទៅហើយចំណីអាហាររបស់របរប្រើប្រាស់ហ្នឹងសូមឲ្យមានប្រកបដល់សពសាស្ត្រទាំងអស់ឡើងទៅហ្នឹងចំណុចទី1បងអូនគួរតែមានកន្លែងហ្នឹងហើយចំណុចទី2បងអូនគួរតែស្វែងរកកន្លែងណាដែលមានការធ្វើសមាធិអប់រំចិត្តសមាធិឬអត់តាមដែរអើបើនេះចាំបងប្រាប់ណាចាំខ្ញុំប្រាប់មានកន្លែងបើសិនជាមានពេលថ្ងៃសុក្រថ្ងៃសៅរ៍អញ្ចឹងពេលវេលាហ្នឹងគឺគាត់បើកបរិញ្ញាសមាធិអប់រំចិត្តផ្លូវចិត្តចា៎បាទ
ចឹងចំណុចទី2ហ្នឹងគឺបងអូនគួរតែមានសមាធិហើយចំណុចទី3បងអូនគួរតែពង្រឹងស្មារតីខ្លួនឯងពង្រឹងហ្នឹងតាមរយៈអីខ្លះថាបើសិនជាយើងអត់ជំនះក្នុងរឿងអស់ហ្នឹងទេយើងនឹងបាត់បង់មនុស្សជុំវិញខ្លួនយើងព្រោះអមនុស្សខ្លះវាអត់បាននាំភាពរីកចម្រើននេះដល់យើងអត់ទេហ្នឹងហើយអ្នកខ្លះអមនុស្សខ្លះវានាំយើងទៅរកភាពរីកចម្រើននិយាយចំទៅសមាធិការយល់ឃើញត្រូវធ្វើត្រូវប៉ុន្តែអមនុស្សខ្លះអត់ទេអមនុស្សខ្លះគ្មានចំណេះដឹងគ្មានការយល់ដឹងអីច្រើនទេនេះនេះគាត់ទៀមទាអាសាធ្វើសំណែនគាត់បាទធ្វើឲ្យរហូតធ្វើមិនចេះចប់ហើយខ្ញុំបន្ថែមមួយទៀតក្រៅពីពង្រឹងខ្លួនឯងហើយនឹងធ្វើសមាធិបងគួរតែទម្លាប់រក្សាសីល5ក៏ល្អដែរបើអត់បានដល់សីល8ចា៎សីល5ហ្នឹងមិនសម្លាប់សត្វមិនប៉ះពាល់ទ្រព្យសម្បត្តិអ្នកដទៃមិនប្រព្រឹត្តខុសក្នុងកាមជាមួយបុរសដទៃចា៎មិននិយាយកុហកអ្នកដទៃហើយមិនសែបនៅទឹកស្រវឹងអូដូចជាខ្លះគាត់ធ្លាប់ប្រាប់ខ្ញុំចឹងណាប៉ុន្តែគាត់ថាអត់ធម្មតាយើងកាន់សិលមិនថាជេមិនថាស្រីទូធំអីក៏យើងនេះដែរបងណាបណ្ដៃខ្ញុំនៅរឿងវត្តមានកូនទូចទេវកវាក់នៅក្នុងផ្ទះអត់អីទេរឿងវកវាក់វាមិនដាច់ទេសិលទេចាប៉ិនខ្ញុំអត់ហ៊ានកាន់ទៅសារបើខ្ញុំគិតថាពេលដែលខ្ញុំចាប់ដើមធ្វើអញ្ចឹងខ្ញុំអត់ឲ្យពាក់ព័ន្ធជាមួយកូនការជេស្រីបន្ទោសលើកូនទេហ្នឹងចាប់ដើមយើងធ្វើចាប់ដើមកាន់សិលហ្នឹងទីមួយជេយកចាំមកជេក៏បាបដែរបានដឹងដែរតែកូនទូចអញ្ចឹងទៅក៏វោកវាក់ក្នុងផ្ទះអញ្ចឹងខ្ញុំគិតថាបងអូនបានកើតមកជាមនុស្សល្អអត់គួរបដាច់បដោយខ្លួនក្នុងរឿងអញ្ចឹងណាខ្ញុំចង់និយាយថាមិនដឹងថាបងអូននិយាយហ្នឹងក្នុងការពិតកម្រិតណាទេប៉ុន្តែខ្ញុំចង់ឲ្យយោបល់អញ្ចឹងខ្ញុំចង់និយាយថាកុំបដាច់បដោយខ្លួនអីស្ដាយខ្លួនយើងជាមនុស្សយើងគួរតែរៀបចំធ្វើម៉េចឲ្យខ្លួនយើងជាយើងការគ្រប់គ្រងចិត្តឲ្យជាខ្លួនយើងវិញអត់ចាំបាច់ណាមកប្រកបមកបញ្ជាទេនឹងធ្លាប់ជាយាមណាស់បងហើយដូចជាខ្ញុំទៅមានអ្នកចិត្តខាងគាត់រត់ទៅរអ្នកគ្រូដែលគាត់ចេះអីខាងអញ្ចឹងណាគាត់ដូចទីព្រះអង្គចូលទៅក៏គាត់មកឈុតដែរមួយខែមួយពីរអ្នកដែលរៀបចំពិធីខ្ញុំចូលទៅគាត់និយាយដូចគ្នានិយាយមកដូចអាការៈដែលខ្ញុំអត់បានប្រាប់គាត់ទេតែគាត់ដឹងហ្មងគាត់ធ្វើពិធីមានតែកាត់សក់ខ្ញុំទៅទៀតដើម្បីទៅកសល់ធ្វើបុណ្យឲ្យគាត់ទៅចាប់ចិត្តចាប់កំណត់កុំអីនៅក្នុងរឿងកាយរបស់ខ្ញុំទៀមទានេះទៀមទានោះតម្រូវឲ្យខ្ញុំធ្វើឲ្យរហូតអញ្ចឹងខ្ញុំព្យាយាមធ្វើតាមគាត់ថាធ្វើរយៈពេល4ខែបានរំសាយម្ដងតិចតងតិចហើយបានខ្ញុំហ៊ានមកហ្នឹងដោយសារនៅឃើញថាអត់អីមានបញ្ហាអីទេពីមុនអត់ហ៊ានគាត់នៅមើលកម្មវិធីបងហ្នឹងដេកមើលសឹងរយុគមានកម្មវិធីលោកថ្មីមើលរត់មើលដូចជាកាន់ហ្នឹងមើលបងស្រីណាទេគាត់មានអាការៈនៅកន្លែងនៅនឹងហ្មងណាចឹងទៅមើលការៈគាត់ដូចខ្ញុំទៅពេលចឹងទៅកាមុនអាហ៊ានមកខ្លាចដែរចឹងរឿងបន្ទាប់ទៀតបងអូនរឿងបន្ទាប់ទៀតក៏អញ្ចឹងដែរនៅខាងស្ទូងការបងអូនខ្ញុំវិកូវីដហ្នឹងបាទទៅហ្នឹងកន្លែងហ្នឹងគេល្បីខ្មោចលងខ្លាំងនៅសាលាហ្នឹងតែទឹកលិចខែផ្សារឡើងអញ្ចឹងទឹកលិចហើយខ្ញុំទៅការគាត់រៀបចំពិធីពេលថ្ងៃហ្នឹងក្រុងវលីអីមកអមសាខ្ញុំក៏រត់ប្រាប់អត់ស្រួលយើងគ្រប់គ្រងអត់បានបងប្អូនលើកតែរត់តែឆ្ងាយពីកន្លែងហ្នឹងតបមករួចអស់ខ្ញុំមកអង្គុយតុកញ៉ាំអីចឹងមកទាំងស្វះចាក់ចកេះខ្ញុំលិចមកចង្អុលដៃហ្មងលិចឲ្យភ្នាក់ទាំងខ្ញុំភ្នាក់ទាំងអស់គ្នានឹងអង្គុយជាមួយខ្ញុំភ្នាក់ទាំងអស់ចាក់មកលិចឈឺហ្មងមកស្នាមដៃលិចឲ្យចិត្តហ្នឹងប្រុសមានស្រីខ្ញុំម្នាក់គាត់មិនហ៊ានចាក់ព្រោះខ្ញុំពោះធំហ្នឹងគាត់អាចហ៊ានចាក់ទេប្រុសគេមិនហ៊ានប៉ះយើងអង្គុយមួយគ្រួសារចឹង
មកមកចាក់មកលិចដៃហ្មងខ្ញុំស្អែកហៀមមកចាក់អញ្ចឹងមកចាក់នៅក្បែរខ្លួនខ្ញុំហ្នឹងហ្មងខ្ញុំគិតពីម្សាពីព្រឹកហ្នឹងហើយថ្ងៃឡើងហ្នឹងមកតោះមកក៏ដើរជួកន្លែងនេះល្បីតែខ្មោចលងហ្នឹងហើយចូលតលេងគេចូលតលេងតាមខ្ញុំតដល់មកពេញហ្នឹងទៀតហើយខ្ញុំក៏ប្រាប់ក៏ប៉ិតគាត់ហ្នឹងអត់មានការអីទេបងគាត់ស្មាតទោះគាត់ស្លាប់តាំងពីជំនាន់ណាគាត់បីវិញ្ញាណហ្នឹងនៅក្នុងហ្នឹងរហូតហើយអញ្ចឹងមកអ្នកភូមិថាលងគាត់រហូតនៅហ្នឹងលងរហូតគាត់អត់មានស្អីពីណាធ្វើអីគាត់ហូបមានសំណែនអីគាត់អត់មានអីហូបសោះហ្មងគាត់ស្លាប់យូរគាត់មានពីណាធ្វើបុណ្យគាត់ទេអញ្ចឹងគាត់តែចាំនឹងកន្លែងហ្នឹងពេលដែលខ្ញុំទៅដល់ហ្នឹងគាត់តាមចង់និយាយប្រាប់ថាឲ្យអ្នកភូមិធ្វើបុណ្យឲ្យគាត់គាត់ឃ្លានណាពេលខ្ញុំទៅដល់គាត់គិតថាខ្ញុំសប្បាយចិត្តដែលជួបខ្ញុំមាននិស្ស័យជាមួយអញ្ចឹងៗដើម្បីប្រាប់តតាមខ្ញុំឲ្យគេធ្វើឲ្យគាត់តិចមកសែនឲ្យគាត់ទៅតិចទៅគាត់ឃ្លានគាត់ប្រាប់ថាគាត់អត់មានសេចក្តីធ្វើបុណ្យឲ្យគាត់ទេគាត់ឃ្លានណាហើយប្រាប់ឲ្យមានពីណាធ្វើទេតែខ្ញុំហ្នឹងទៅវត្តរៀបចំបាយមកស្រាក់មានផ្លែឈើមានតង្វាយអីសែនអាចទឹះទៅតឲ្យគាត់បានលេងតាមខ្ញុំគាត់គាត់ឃ្លានហ្នឹងគាត់មិនកាចអីទេបងតែចំពោះខ្ញុំអត់កាចមិនដឹងអីប៉ុន្តែអ្នកភូមិនៅហ្នឹងគាត់ល្បីឯងគាត់ថាលងខ្លាំងណាស់នៅហ្នឹងតែជួបបានទេលងខ្លាំងណាស់នៅហ្នឹងតែខ្ញុំទៅឃើញ3នៅហ្នឹងបង3នាក់ហ្នឹងគាត់ប្រាប់គាត់នៅយូរហើយគាត់អត់មានប៉ុនមានទានអីទេសុំតែខ្សែណាគាត់ហូបតិចមកគាត់ឃ្លានខ្ញុំតាមខ្ញុំគាត់ប្រាប់ថាគាត់ឃ្លានខ្លាំងណាស់ហើយគាត់សប្បាយចិត្តដែលថាខ្ញុំទៅនឹងមាននិស័យអាចតំណងគ្នាបានប្រាប់អញ្ចឹងបានគាត់សប្បាយចិត្តហើយមកតាមតាមទៅប្រាប់គេអត់ធ្វើគាត់ធ្វើខ្លួនឯងទៀតបងខ្ញុំធ្វើទៀតតិចទៅវត្តទៅទិសកសលអញ្ចឹងទៅប្រាប់លោកអញ្ចឹងគាត់ធ្វើកិច្ចឲ្យទិសទៅឲ្យនៅខាងនោះតែខ្ញុំអត់ស្គាល់ឈ្មោះគាត់ទៅអីគាត់ណាខ្ញុំឃើញរូបរាងគាត់ទៅទិសគាត់ទៅតែគាត់ហៅគាត់ទទួលយកផលបន់ដែលយើងធ្វើឲ្យគាត់ឈប់មកតាមខ្ញុំធ្វើប៉ុណ្ណឹងបានព្រោះយើងមិនមែនជាសាច់ញាតិមកខាងគ្រួសារខ្ញុំផងគេបាត់បងគេប្រហែលឆ្នាំហើយគេដឹងស្លាប់មកដឹងត្រឹមយកខ្ញុំដឹងស្លាប់ខ្ញុំសួរថាធ្លាប់មានបងអត់គេថាធ្លាប់មានបងស្រីបាយពីអពតមកអត់ចឹងខ្ញុំថាខ្ញុំឃើញគាត់គាត់ស្លាប់ហើយហើយគេថាឲ្យមិនបានដឹងខ្ញុំថាខ្ញុំក៏អត់ដឹងមិនដឹងតែឃើញគាត់មកប្រាំឃើញអញ្ចឹងទៅយើងប្រៃពន់ពាក់ពាន់បងប្អូនអញ្ចឹងណាឃើញហើយខ្ញុំក៏អត់ដឹងដែរអត់ដឹងថាគាត់នឹងមានបងស្រីហើយបាត់យូរឆ្នាំហើយក៏អត់ដឹងដែរស្លាប់ខ្ញុំសួរដែរធ្លាប់មានបងស្រីអីអត់ពេលនោះដល់ពួកតែគាត់មករហូតហ្នឹងវាប្រាប់គេក៏គេមិនជឿអញ្ចឹងទៅក៏អត់ជឿធ្វើបន់ឲ្យខ្លួនឯងបងតម្រូវខ្ញុំធ្វើឲ្យរហូតធ្វើអញ្ចឹងទៅវត្តរៀបចំស្អីស្អីបាយទឹកតាំងស្គាល់ដូចសាច់ញាតិខ្លួនឯងបកកើតអញ្ចឹងធ្វើអញ្ចឹងបាត់មកឆាយទៅតែឃើញប៉ះមានថ្មីមកបន្តរហូតហ่าហ្នឹងម្នាក់ដែលនៅខ្លួនខ្ញុំហ្នឹងគឺនៅនឹងរហូតខ្ញុំជឿត្រូវធ្វើនេះធ្វើនេះឲ្យគាត់រហូតនឹងខ្ញុំព្យាយាមមិនថាតរោលោខាងណាគាត់ល្បីល្បីទៅទៅធ្វើមិនអត់គាត់នឹងចែកពីខ្លួនខ្ញុំណាខ្ញុំចង់រស់នៅរបៀបដូចមនុស្សដទៃកុំឲ្យគាត់នឹងជាលេចជាកើតបានប្រាប់គេគេអត់ជឿទេថាយើងឃើញគាត់នៅអង្គុយមិនម្នាក់ស្រីហ្នឹងគឺគាត់រហូតសក់គាត់ព្រមនេះមកនៅរហូតមិននឹងឃើញអត់តែពេលណាខ្ញុំអសូរខ្ញាក់ខ្លួនអញ្ចឹងមកហើយឃើញរឿងអីមិនខ្ញុំងើបនិយាយជាមួយខ្ញុំថាចែកពីខ្លួនខ្ញុំទៅអត់ធុកពី10យកពុំមានហើយងើបអត់ធុកឲ្យគាត់ទៅទៅពួកអីគេខ្ញុំដេកលក់ទេគាត់នៅក្នុងខ្លួនហ្នឹងហើយមិននៅស្រួលដល់បងឈឺនេះឈឺនោះឈឺរហូតហើយប៉និតប៉ែតអត់ខ្លួនខ្ញុំប៉និតប៉ែតទាំងអស់អត់ឲ្យមានឃើញឈឺអីទេជួសឈាមប៉និតអស់មួយថ្ងៃបងល្ងាចប៉ែតប៉និតសុខភាពទាំងអស់ខ្លួនខ្ញុំហ៎អត់ឃើញមានមេរោគអីទាំងអស់តែក្នុងខ្លួនឈឺរហូតឈឺវានៅស៊ីក្នុងខ្លួនយើងរហូតខ្ញុំខាងក្រុមការងារបងគាត់ឆាប់តែគាត់ថាមានគ្រូអីអញ្ចឹងគាត់នៅនឹងអញ្ចឹងណា
រោគអាការៈអីចឹងខ្ញុំគាត់ថាខ្ញុំបើខ្ញុំមកក្នុងកម្មវិធីបងនឹងអាចជួយគាត់ឲ្យគាត់ជួយចឹងធ្វើម៉េចធ្វើម៉េចចឹងតាមគាត់ដើម្បីឲ្យគេនៅតែគេទេយើងជាមនុស្សយើងនៅបែបមនុស្សខ្មោចនៅបែបខ្មោចទៅកុំតាមទៀតពួកឃើញស្អែកស្អែកទៅតាមផ្លូវឃើញឈាមពេញមុខបែកក្បាលម៉េចក៏ឃើញហើយគេនោះគេស្លាប់ក្របចិត្តតែបានឃើញឃើញនេះឈរនៅនេះមកតាមអឺអ្នកផ្សេងក៏អត់អាចជួយប្អូនបានក្រៅពីខ្លួនឯងដែរដូចខ្ញុំរៀបរាប់អញ្ចឹងណាចាអញ្ចឹងមានប្អូនខ្លួនឯងដែរអាចយំដោះខ្លួនឯងចេញពីរឿងហ្នឹងបានគ្រូផ្សេងអ្នកផ្សេងគាត់នៅជារឿងបន្ទាប់ផ្សំបើសិនជាយើងរក្សាចិត្តយើងមិនបានគ្រប់គ្រងចិត្តយើងបានអត់មានអ្នកណាមកគ្រប់គ្រងចិត្តយើងបានព្រោះរឿងទាំងអស់ហ្នឹងវាពាក់ព័ន្ធនឹងផ្លូវចិត្តចាការបណ្ដាលចិត្តរបស់អមនុស្សហ្នឹងដោយសារតែសភាពនៃកម្លាំងរបស់យើងហ្នឹងវាទន់ខ្សោយដល់ចឹងទៅធ្វើឲ្យពួកហ្នឹងវាសន្ធប់ចិត្តវាមិនដាល់ចិត្តទៅជារឿងនេះទៅជារឿងនោះកើតទៅជាភាពរវើរវាយចឹងរឿងគ្រូរឿងអាចារ្យរឿងអីហ្នឹងជារឿងបន្ទាប់បន្សំទេរឿងដែលសំខាន់គឺប្អូនខ្លួនឯងហើយដូចខ្ញុំប្រាប់ប្រមាណចំណុចមិនចឹងណាចាទី1គួរតែធ្វើបុណ្យកុសលឧទ្ទិសទៅដល់សពសត្វអស់ហ្នឹងទៅហើយចំណុចទី2ហ្នឹងយើងគួរតែមានសមាធិនៅក្នុងខ្លួនហើយទី3យើងគួរតែរៀនទប់ចិត្តបកាត់បថយអាភិបរវើរវាអាភិបប្រកបបញ្ជាទី4យើងគួរតែជាមនុស្សដែលមានសិលអញ្ចឹងបើប្អូនមានប្រមាណចំណុចហ្នឹងខ្ញុំគិតថាពពុះអស់នោះគេអត់ហ៊ានមកក្បែរប្អូនទេហ្នឹងហើយហើយអ្វីដែលប្អូនទៅផ្ដោតសំខាន់ហ្នឹងប្អូនត្រូវដឹងថាមជ្ឈដ្ឋានទូទៅគឺគេអត់ចូលចិត្តអញ្ចឹងទេចាអត់ចូលចិត្តទេគេអត់ចូលចិត្តអញ្ចឹងទេចាចឹងអរគុណណាបងមានតែប៉ុណ្្នឹងឯណោះចាចាបាទចឹងអរគុណណាដែលបានចំណាយពេលចាអរគុណចាអរគុណបាទដូច្នេះកម្មវិធីយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះចុះហើយយើងក៏មិនភ្លេចដល់ម្ចាស់ឧបត្ថម្ភកម្មវិធីផងដែរដែលតែងតែឧបត្ថម្ភនៅកម្មវិធីយើងខ្ញុំនេះជារៀងរាល់សប្តាហ៍ទឹកក្រែធម្មជាតិបាត់ទុំវងពោពេញដោយសារធាតុរ៉ែសំខាន់ៗការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិពេលក៏មកគ្លៀមដឹកដល់គេហាក់ខានគ្លៀមប្រេងកូឡារ៉ាម៉ាឌីកាមានប្រសិទ្ធភាពលើសពីប្រេងកូឡាធម្មតាកបជាមួយបញ្ហាយ៉ាងច្រើនដូចជារលាកភ្លើងរលាកទឹកដៅរលាកបំពង់ស៊ីម៉ាំងខ្លោះក្រិចស្បឹកស្រពន់រមួលសាច់ដុំចុករសន្លាក់ដៃជើងឈឺក្បាលឈឺធ្មេញឈឺពោះវិលមុខឈឺចង្កេះឈឺក្បាលជង្គង់សត្វល្អិតតិចឬខំជាដើមរ៉ាម៉ាឌីកាលាបរិទ្ធកោបម៉ាសាដែលក្នុងគ្រួសារត្រូវតែមានជាប្រចាំទទួលស្គាល់ពីក្រសួងសុខាភិបាលកាក់ធម្មពលត្រៃភពដៃជះការពារអ្នកក្នុងក្រុមគ្រួសារពីគ្រោះថ្នាក់នៃ EMF ដូចជារ៉ាឌីកាសេរីកូលេស្តេរ៉ុលសារធាតុបង្កមហារីកគីមីនិងឧស្ម័នឧបករណ៍បញ្ចេញផ្នែកក្រឹង Wi-Fi វិទ្យុសកម្មទូរស័ព្ទទូរទស្សន៍កុំព្យូទ័រនិងផលិតផលអេឡិចត្រូនិកទាំងអស់ដែលបង្កើតជារលកសញ្ញាវិទ្យុសកម្មនិងវិទ្យុសកម្មលោហៈធាតុដែលធ្វើឲ្យខូចរចនាសម្ព័ន្ធកោសិកាបង្កគ្រោះថ្នាក់ដល់រាងកាយការពារបាននៅអំពើអំពន់អមនុស្សប្រឆាំងនឹងការប៉ុនប៉ងឬឧបទ្រពហេតុផ្សេងៗដែលនាំឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតកាក់ធម្មពលត្រៃគប់ដៃជះជាសក្តិដំរមនីយកម្មនៃបរិស្ថានមោដាផារ៉ាដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងភ្នំយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ដាច់ពីគ្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកម្មង់អាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសวัสดิភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្របាទដូច្នេះខ្ញុំតំណាងឲ្យម្ចាស់ឧបត្ថម្ភកម្មវិធីសូមជូនជាថវិកានេះបងប្អូនចាជាចុងក្រោយនេះតើបងមានពាក្យបិយអ្វីដើម្បីផ្ដាំផ្ញើដល់ទស្សនិកជនយើងហ្នឹងអូនជាចុងក្រោយខ្ញុំសូមអរគុណដល់ម្ចាស់កម្មវិធីម្ចាស់ sponsor បាទចា
តែអញ្ជើញខ្ញុំមកក្នុងកម្មវិធីនេះគឺលើកដំបូងអាចដាក់ចូលសាស្ត្រទៅហើយចាហើយតាមដល់បងប្អូនយើងទាំងអស់គ្នាបាទកុំឲ្យជួបបញ្ហាដូចខ្ញុំអញ្ចឹងព្យាយាមធ្វើដូចបងប្រាប់ទៅពេលខ្ញុំទៅវិញខ្ញុំនឹងព្យាយាមតាមបងគាត់ប្រាប់ថានទៀតពួកអីគឺពិបាកអ្នកខ្លះគាត់អត់ជឿគាត់អានេះទេគាត់ចង់និយាយថាគាត់អត់សូវចូលចិត្តចាដូចខ្ញុំជួបផ្ទាល់អញ្ចឹងតែជាមួយចាំខ្ញុំទៅវិញខ្ញុំព្យាយាមទៅតាមបងចាអរគុណអញ្ចឹងអរគុណបងអូនសាយថ្មីចាអរគុណអូនចាអរគុណបាទដូច្នេះកម្មវិធីយើងខ្ញុំក៏បានឈានចូលមកដល់ទីបញ្ចប់ហើយប្រសិនបើពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តមានសាច់រឿងរន្ធត់ឬក៏ពាក់ព័ន្ធទៅនឹងអាចកំបាំងនៃជំនឿផ្សេងៗលោកអ្នកចង់ចែករំលែកតាមរយៈកម្មវិធីរាត្រីរន្ធត់ក៏សូមអញ្ជើញទំនាក់ទំនងមកកាន់ Page ផ្លូវការរបស់ Diamond Media ចុះបាទតែបើសិនជាបងប្អូនមានផលិតផលឬក៏សេវាកម្មផ្សេងៗដែលចង់ផ្សព្វផ្សាយសូមគំភៃតទៅមក Page Diamond Mediaកម្មវិធីយើងខ្ញុំសូមគោរពជូនពរពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តឲ្យជួបតែសំណាងល្អសុបិនល្អគ្រប់គ្នាសម្រាប់ពេលនេះខ្ញុំបាទសេនជំនួចា៎នាងខ្ញុំលំអងសូមអរគុណសូមជម្រាបលារីត្រីសួស្តី